គឺជាការយមនិតអាណិតកងទ័ពខ្មែរដែលពលីដើម្បីការពារជាតិមានពងមិនបានហូបទៅបាត់ទៅអីសៀមត្រូវការទឹកដីខ្លាំងណាស់សៀមវាយប្រហារធ្វើឲ្យបាត់បង់បងប្អូនកងទ័ពខ្មែរប្រជាពលរដ្ឋខ្មែរនេះគឺជារូបភាពដ៏សែនសង្វេគបំផុតដើម្បីជាតិទឹកដីឥឡូវគាត់ទៅហើយ ចាំបានទ្រូងមើលមានមីមកកញ្ចប់ទៅគេមកគាត់ដាក់កប៉ៅអាយ ភាគច្រើនបើយើងតាមគិតថ្មើរជើងមិនឈ្នះខ្មែរប៉ុន្មានទេនេះសុកសុកវាលោកវាយប្រហារប្រើដោយយន្តហោះទន្លាក់គ្រាប់បែកធ្វើឲ្យបាត់បង់អាយុជីវិតកងទ័ពយើងបួងសួងប្រាថ្នាទេវតាថែរក្សាទឹកដីខ្មែរជាតិខ្មែរមនុស្សខ្មែរវីរៈកងទ័ពខ្មែរសូមឲ្យខ្មែរសុខសាន្តជៀសផុតពីសង្គ្រាមដ៏ឃោរឃៅទាំងឡាយទាំងពួង អូមើលដេកលក់ហូបបាយក៏មិនឆ្ងាញ់នឹកឃើញពួកគាត់នឹង យើងស្រឡាញ់ជាតិទឹកដីអ្នកជួមុខអ្នកជួក្រោយស្រឡាញ់ទាំងអស់អ្នកដែលគិតហើយនៅសង្វេគចំពោះកងទ័ពទឹកភ្នែករៀងរាល់ថ្ងៃមិនថាខ្ញុំឬគាត់ឬក៏បងប្អូនទាំងអស់ទូទាំងនគរ ចាប់មើលមកឲ្យសំបែកមិនមើលមីនឹងកប៉ៅអាយហ្នឹងតើបានហូបផងក៏តិចបាត់អីហ្នឹង មីមិនទាន់បានស្រោះហូបពងក៏ទៅនៅទាំងពងនៅទាំងមីមិនទាន់បានស្រោះញ៉ាំពងទាមួយគ្រាប់មីជាតិមួយកញ្ចប់ដាក់តាមខ្លួន តែមើលយកទៅយំឡើងទៅ ប្រជាពលរដ្ឋខ្ញុំអើយសូមប្អូនទៅបានសុខណា